នៃដើមឆ្នាំ2019នេះកម្ពុជាគឺបាននាំចេញអង្ករជាង110000តោនមកតាមរបាយការណ៍រលិកាធិការរដ្ឋានច្រកចិញ្ចូវតែមួយសម្រាប់បំពេញបែបបត់ការនាំចេញអង្ករគឺបានទទួលនៅថ្ងៃទី7ខែមីនាឆ្នាំ2019នេះគឺបានបញ្ជាក់ថានៅរយៈពេល2ខែដំបូងនៅក្នុងឆ្នាំ2019នេះកម្ពុជាគឺបាននាំចេញនៅអង្ករទៅកាន់ទីផ្សារអន្តរជាតិគឺបានចំនួន 112.486 តោនគឺមានការកើនឡើងចំនួន 1.9% បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2018ដែលមានចំនួន 110.432 តោនជាការកត់សម្គាល់រយៈពេល2ខែដំបូងនេះកម្ពុជាគឺបាននាំចេញអង្ករទៅកាន់សហគមន៍អឺរ៉ុបគឺបានចំនួន 33.969 តោនគណៈដែលអឺរ៉ុបគឺចាប់ផ្ដើមគិតពន្ធលើអង្ករកម្ពុជារយៈពេល3ឆ្នាំគឺចាប់ពីថ្ងៃទី18ខែមករាឆ្នាំ2019នេះតទៅគណៈដែលប្រទេសចិនគឺបានផ្ដល់នៅកូតានាំចេញអង្ករចំនួន40តោនចាស់សំទោសគឺ40ម៉ឺនតោនដល់កម្ពុជានោះគឺនៅ2ខែដំបូងនេះចិនគឺបាននាំចូលនៅអង្ករកម្ពុជាចំនួន 43.452 តោនហើយសូមជម្រាបផងដែរថានៅឆ្នាំ2018កម្ពុជាគឺបាននាំចេញអង្ករគឺបានជិតជាង62ម៉ឺនតោនផងដែរ